អូយចុយអូយជើងរបស់ខ្ញុំក្រិចហើយខ្ញុំដើរមិនរួចទេតើធ្វើយ៉ាងម៉េចទៅអូយយឈឺណាស់អូយ បើអញ្ចឹងចាំខ្ញុំបីនាងទៅផ្ទះរបស់ខ្ញុំសិនចុះ អរគុណលោកខ្លាំងណាស់អូយហើយចុះនាងឈ្មោះអីកូនចៅអ្នកណាដែរមកពីណាមិនក៏រសាត់អណ្ដែតមកដល់ទីនេះ អ្នកម៉ែកុំអាលបង្ខំសួរនាងនៅពេលនេះអី ចាគឺខ្ញុំឈ្មោះក្របីអូមិនមែនទេគឺខ្ញុំឈ្មោះរាជិនីណាចាអឺខ្ញុំជាកូនកំព្រាគ្មានម៉ែឪទេធ្វើដំណើរមកពីជើងភ្នំដាច់ស្រយាលបំណងមករកការងារធ្វើនៅឯភូមិនេះតែសំណាងអាក្រក់ក៏ជួបនឹងចៅព្រៃនៅពាក់កណ្ដាលផ្លូវពួកវាធ្វើបាបខ្ញុំពួកវាវាយខ្ញុំខ្ញុំពិតជាខ្លាចណាស់ខ្ញុំពិតជាខ្លាចខ្ញុំខ្លាចណាស់ បានហើយបានហើយនាងឈប់ខ្លាចទៀតទៅមកដល់ទីនេះនាងមានសុវត្ថិភាពហើយអស់អីហើយណាចាំខ្ញុំរកកន្លែងឲ្យនាងសម្រាកសិនចុះល្មៀតល្មៀតអើយចាស់អ្នកប្រុសចាល្មៀតឯងជួយនាំរាជនីទៅរកបន្ទប់សម្រាកផងទៅណាចាស់អ្នកប្រុសអ្នកនាងបញ្ញាប់មកតាមខ្ញុំមកឲ្យលឿនលឿនមក អឺចាចាចាឋានៈកូនប្រុងធ្វើយ៉ាងម៉េចនឹងកូន មើលទៅរាជនីនាងគួរឲ្យអាណិតណាស់អ្នកម៉ែខ្ញុំចង់ឲ្យនាងស្នាក់នៅផ្ទះយើងមួយរយៈសិនអ្នកម៉ែថាយ៉ាងម៉េចដែរ មានទឹកចិត្តចេះជួយយកអាសាអ្នកដទៃជាការល្អហើយតែមនុស្សខ្ចាត់ព្រាត់មិនស្គាល់សាវតាក៏ត្រូវតែប្រុងប្រយ័ត្នដែរណាកូន បានខ្ញុំយល់ពីសម្ដីអ្នកម៉ែហើយ ថាមិញបីសាច់ក៏បីអញ្ចឹងអីឯងកុំមកបោកណាយើងមិនជឿឯងទេ ហើយខ្ញុំទៅកុហកមីងចែមឯងធ្វើស្អីគឺបិសាចកបីញីពិតមែនណាវាសម្លាប់អាដាមខ្ញុំបានឃើញផ្ទាល់ភ្នែក អូយអាដាម៉ាស្លាប់ហើយជាថ្វីដៃរបស់បិសាចអញ្ចឹងអីហើយចុះពួកឯងនេះទៅធ្វើស្អីនៅកណ្ដាលវាលស្រែនោះហា គឺគឺគឺថាពួកខ្ញុំទៅដើរលេងតាមធម្មតាមីងឯងដឹងស្រាប់ហើយតាថាខ្ញុំនិងអាដាមចូលចិត្តដើរលេងនាងកបីញីនោះវាពិតជាសាហាវខ្លាំងណាស់វាខំវាជញ្ជក់ឈាមអាដាមអាដាមមើលអាដាមមិនគួរណាវាអាយុខ្លីអញ្ចឹងសោះ អូយបើសិនជាពិតដូចអាដងនិយាយមែននោះពួកយើងត្រូវតែប្រុងប្រយ័ត្នឲ្យមែនតែនហើយប្រាប់កូនប្រាប់ចៅកុំឲ្យដើរឆ្វេងឆ្វាច់ផ្ដេសផ្ដាសឲ្យសោះណាប្រយ័ត្នតែបិសាចវាចាប់ឆៃទៅជំរាបសួរអ្នកមីងចាលើកដៃថ្វាយព្រះក្មួយថ្ងៃនេះក្មួយទំនេរមែនទេផលិកា បានជាមកលេងមីងទាំងព្រឹកបែបនេះចាខ្ញុំបិទហាងកណាត់មិនលក់មួយថ្ងៃក៏ឈៀងមកលេងអ្នកមីងមកផ្លែតទៅហើយនេះបងឋានៈគាត់ទៅធ្វើការឲ្យមែនទេឋានៈគេមានការសំខាន់ចេញទៅសាលាស្រុកតាំងពីព្រលឹមម្លេះប្រហែលជាថ្ងៃត្រង់នេះទើបគេត្រឡប់មកវិញអញ្ចេះទៅណាក្មួយនៅហូបបាយផ្ទះមីងមកពេលសិនទៅចាំជួបឋានៈសិនទៅណាក្មួយក្មួយឯងនិងឋានៈនេះខានជួបគ្នាយូរហើយចាមិនអីទេអ្នកមីងត្រូវហើយពេលនេះអ្នកភូមិកំពុងតែជជែកពីរឿងបិសាចក្របីអ្នកមីងមានដឹងរឿងនេះដែរទេក្មួយថាម៉េចនឹងបិសាចក្របីអីអេហើយនាងកាត់ស្អីនឹងមិនក៏ធ្វើឲ្យកៅធ្លាក់បែងចាចាចាសុំទោសផងលោកស្រីខ្ញុំគ្មានចេតនាទេណាលោកស្រី នាងនេះកាន់កាយប៉ុណ្ណឹងសោះវាកាន់តែធ្លាក់បែកទៅកើតដែរវិញ្ញាណនឹងឯងហោះហើរទៅដល់ណាហើយយ៉ាប់មែនតែននាងនេះ